មាញ់ពីបងប្អូនគាត់ខ្វាយខ្វល់នៅក្នុងរាជធានីភ្នំពេញឥឡូវនេះសូមខ្វាយខ្វល់ទៅពលករនៅក្នុងប្រទេសថៃឬក៏អ្នកដែលរស់នៅតាមបណ្ដោយព្រំដែនអាស្រ័យផលពីគ្នាទៅវិញទៅមកខាងថៃក៏អាស្រ័យផលពីយើងតែខាងយើងក៏អាស្រ័យផលពីគេច្រើនដែរបាទច្រើនដែរអញ្ចឹងប្រជាពលរដ្ឋខ្មែរធ្វើការនៅតាមបន្ទាត់ព្រំដែនថៃសូមឲ្យអាជ្ញាធរបើកច្រករបៀងចំបក់ឡើងវិញព្រោះធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់ណាស់ខ្ញុំដូចជាបានចាំសម្ដេចកាឡាហោមសរខេងលោកបានប្រកាសឲ្យបើកបាទច្រកឡើងវិញណានៅច្រកតាមផ្លូវជាតិលេខ5តែខ្ញុំមកច្បាស់ថាច្រករបៀងចំបក់ហ្នឹងតាមផ្លូវជាតិលេខ5ដែរឬក៏យ៉ាងណាទេឬក៏យ៉ាងណាទេអញ្ចឹងបងប្អូនបានដឹងពីចំណុចហ្នឹងបងប្អូនអាចជម្រាបជូនខ្ញុំបានផងដោយសារតែយើងមាន connection ច្រើនជាមួយនឹងមន្ត្រីបាទយើងបាន call ទៅច្រើនតែម្ដងហើយការងារដែលយើងធ្វើហ្នឹងគឺបានប្រសើរឡើងតែម្ដងអញ្ចឹងប្រជាពលរដ្ឋដែលធ្វើការនៅតាមបន្ទាត់ព្រំដែនថៃទៅព្រឹកវិលល្ងាចជិត100នាក់សូមឲ្យបើកច្រករបៀងចំបក់ឡើងវិញបន្ទាប់ពីបិទរយៈពេលមួយសប្តាហ៍ដែលធ្វើឲ្យប៉ះពាល់ដល់បាទជីវភាពរស់នៅរបស់ពួកគាត់ដែលធ្វើឡើងការពីព្រឹកមិញតែម្ដងនៅខាងភូមិចំបក់ឃុំបឹងបេងស្រុកម៉ាឡៃណាខ្ញុំដូចជាមិនទៅច្បាស់ដែរបាទម៉ាឡៃនៅខាងបាទដូចជាកញ្ញារចនាម៉ាឡៃខាងម៉ាឡៃចឹងហើយប៉ៃលិនឬមួយក៏ខាងណានេះខ្ញុំអត់ច្បាស់ទេលោករតនាចឹងបើសិនជាបងប្អូនច្បាស់ជាងខ្ញុំបងប្អូនអាចជម្រាបជូនខ្ញុំមករតនាបានអរគុណប្រជាពលរដ្ឋបានប្រាប់ថាពួកគាត់ 70% ជាអ្នកចំងាយមកស្នាក់នៅពឹងពាក់លើច្រកចំបក់ដើម្បីទៅព្រឹកវិលល្ងាចចូលធ្វើការតាមបន្ទប់ព្រំដែនខេត្តសាកែវជាការងារកសិកម្មដូចជាបោចស្មៅបាទដំណាំគ្រប់ប្រភេទកាច់ពោតដាំដំឡូងមានដាំកូនព្រៃខ្យល់ឬក៏កាប់អាចមន់ណាអរគុណសម្រាប់បងរស់បាទថាមន្ទីរមានចិត្តបាទអរគុណបងរស់មែនតើអញ្ចឹងនឹងមានការងារអ្វីច្រើនទៀតប៉ុន្តែពួកគាត់មួយអាទិត្យនេះហាក់បីដូចជាជួបនៅរឿងរកម្មរកណាដោយសារតែអាញាធមបិទច្រកចំបក់ស្រុកម៉ាឡៃខាងមន្ទីរមានចិត្តតែម្ដងចង់ទីទៀតបងប្អូនអាច call ចូល T&M បានតាមរយៈលេខទូរស័ព្ទ096កា6557ជាពិសេសចំបក់និងបងប្អូនប្រជាពលរដ្ឋនៅខាងប្រទេសថៃអញ្ចឹងក៏ថាអញ្ចេះ border pass ស្គាល់បាទ border pass ទេគឺជាបាទសម្បត្តិនិយាយថាសម្បត្តិទាំងចោះឬក៏ឯកសារមួយសម្រាប់ចេញចូលវិលព្រឹកទៅល្ងាចចេញចូលអញ្ចឹងណាចា៎ដែលពួកគាត់ទៅធ្វើការនៅក្នុងប្រទេសថៃហ្នឹងបាទនៅក្នុងខេត្តសាកែវហ្នឹងមានកសិកម្មមានបោចស្មៅផងទៅដាក់ពោតដាក់ដំឡូងដាក់ព្រីងខ្យល់មានកាប់អាចមន់បាញ់ថ្នាំដាក់ជីនិងសំណង់បាទគឺធ្វើច្រើនណាស់ណាធ្វើច្រើនណាស់ប៉ុន្តែនិយាយថាមួយរយៈនេះគឺមួយអាទិត្យនេះគឺបិទគាត់តែម្ដងបាទគឺបិទគាត់តែម្ដងបងប្អូនគាត់ថាបានលើកឡើងថាគាត់បានមកជួលផ្ទះគេនៅនេះមកច្រករបៀបហ្នឹងដើម្បីធ្វើការព្រោះលោកមិនមានស្រែចំការធ្វើនោះទេបើច្រកនេះបាត់លោកមិនដឹងទៅរកការងារធ្វើនៅកន្លែងណាហើយការបាត់នេះមន្ត្រីយោធាមិនបានប្រាប់ប្រជាពលរដ្ឋឲ្យបានដឹងទេបាទលោកបន្តថាលោកធ្វើមួយថ្ងៃបានប្រាក់200ទៅ250បាតគឺរកមួយថ្ងៃដើម្បីរស់តែមួយថ្ងៃបើសិនជាច្រកចំបក់នោះត្រូវបានបាត់តើឲ្យគាត់រំពឹងនរណាតើនរណាអញ្ញាធរឫជាអ្នកធានាឆ្នាំបាយរបស់គាត់ជាអ្នកបាក់រកលុយឲ្យកូនគាត់ទៅរៀនតើបាទគួរតែខាងណាអ្នកទទួលខុសត្រូវចាចំពោះរដូវដែរមិនសូវសម្បូរការងារដូចជារដូវនេះគឺមានប្រជាពលរដ្ឋពី600នាក់ទៅកាន់ទៅ700នាក់ក្នុងមួយថ្ងៃនិងខែប្រាំងដែលសម្បូរការងារគឺមាន1500ទៅបាទ2000នាក់ពលរដ្ឋបានបន្ថែមទៀតថាប្រជាពលរដ្ឋដែលធ្វើការគឺមានតកែថៃមកយកនិងមានការរកចំនួននិងត្រួតពិនិត្យពីមន្ត្រីយោធាថៃដែលមិនមានបញ្ហានោះទេអញ្ចឹងគេថាខាងថៃមិនមានបញ្ហាទេណាអលំបាតាខាងយើងទេបិទច្រកមួយចូលច្រកមួយបិទច្រកមួយចូលច្រកមួយដោយលិខិតខ្លួនអញ្ចឹងណាបើក្ដាមចេញគោបើគោចេញទាទីនេះបើទាអញ្ចឹងអីឯងពាក់ព័ន្ធនឹងការបិទនេះដែរលោកវិរៈសិរីទូលប៊ុនគុណនគរបាលវិរៈការពារព្រំដែនគោកលេខ815មេប៉ុសចំបក់បាទលោកមេប៉ុសហ่ะនៅពេលដែលទទួលបានដំណឹងនេះព្រមបងប្អូនប្រជាពលរដ្ឋធានតាមអន្តរការទំនាក់ទំនងទៅលោកមេប៉ុសចំបក់តែម្ដងលោកថាការបិទនេះគឺលោកអនុវត្តតាមបទបញ្ជារបស់រាជរដ្ឋាភិបាលនិងក្រសួងមហាផ្ទៃ
ចំពោះប្រជាពលរដ្ឋដែលបានជួបការលំបាកដែលនាំគ្នាបន្តវ៉ា100នាក់នៅផ្ទះលោកមេភូមិនោះលោកនឹងជូនដំណឹងទៅថ្នាក់លើឲ្យជួយដោះស្រាយបាទសង្ឃឹមថាបងនឹងជួយបាទជូនដំណឹងឲ្យលឿនតិចមកបងណាព្រោះថាកាពះរបស់គាត់ឆ្នាំងបាយរបស់គាត់តែយឺតតែមួយថ្ងៃក៏ដាច់បាយហើយស្ដីគ្នាដែរលោកអែមសុខាអភិបាលស្រុកម៉ាឡៃបានប្រាប់ថាការបិទច្រកនេះគឺអនុវត្តទៅតាមបទបញ្ជារបស់សម្ដេចក្រឡាហោមសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី30ខែកក្កដាឆ្នាំ2017មានការប្រជុំគណៈកម្មាធិការគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តអាដាមស៊ុនបវរអភិបាលខេត្តជាប្រធានលោកឲ្យបិទច្រកទាំង43ច្រកតាមបញ្ជារបស់ក្រសួងមហាផ្ទៃចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2017រហូតមកដល់ពេលនេះចំពោះប្រជាពលរដ្ឋដែលទៅធ្វើការវិលល្ងាចលោកបានសូមយោបល់ទៅលោកអបាខែតហើយតែរងចាំសភាពការនៅខាងថៃស្កប់ស្ងាត់បន្តិចសិនបាទពលរដ្ឋសំណពរដល់អាជ្ញាធរគ្រប់កថ្នាក់ជាពិសេសប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោរាជរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជួយកូនចៅដែលក្រីក្រក្នុងមួយថ្ងៃបានមួយថ្ងៃហើយពុំមានស្រែចម្ការនិងពងពាក់ទៅលើច្រករបៀងនេះទេបាទបិទគិតយ៉ាងណាសូមស្ដាប់ការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋគឺខាងបឹងបេងនេះគេបិទច្រកអញ្ចេះអត់មានអីហូបទេប្រជាពលរដ្ឋទៅសូមឲ្យថ្នាក់លើជួយមកដោះស្រាយឲ្យផងសូមសំណពរទៅខាងលើឲ្យគេមកបើកមកជួយសម្របសម្រួលឲ្យគេបើកច្រករបៀងច្រកភូមិច្បក់នេះវិញឲ្យដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់ដែលនៅភូមិនេះបានទៅធ្វើការជួយបើអត់បើកអញ្ចឹងចេះតែបិទពីមួយថ្ងៃទៅមួយថ្ងៃហើយអត់មានប្រាប់មូលហេតុថាបិទអីរឿងអីបានបិទអីអញ្ចឹងផងអ្នកដែលទៅចេះតែទៅគេចេះតែហាមគេចេះតែដេញឲ្យមកវិញក្នុងខែនេះអាចពី500ទៅ600 700អ្នកទៅថាបានដែរព្រោះអីខែនេះខែកាច់ពតប្រជាជនចំណាក់ស្រុកមកកាន់តែច្រើនព្រោះអីច្រកនេះជាច្រកដែលស្រួលធ្វើការរលុយបានដូចជាខែឆ្នោតវិញច្រើនហ្មងពី1500ទៅ2000 2000លើសហ្នឹងក៏មានដែររោមនុស្សរោតែកន្លែងឈរអត់មានទេនៅកន្លែងកូនភ្នំដែលថៃមករាប់ហ្នឹងគេមានច្បាប់គេពេលដែលតកែថៃមករាប់ចឹងតាហ៊ានខាងថៃគេហ្នឹងគេដកអត្តសញ្ញាណប័ណ្ណតកែតែមករាប់កូនងាហ្នឹងຕົកហើយគេធ្វើកដាស់រាប់មនុស្សរាប់ចំនួនមនុស្សស្រីមនុស្សប្រុសទៅប៉ុន្មានអ្នកប៉ុន្មានអ្នកមានក្មេងក៏គេដាក់ក្មេងតាមទៅនឹងទៀតការងារអីគេដាក់ការងារហ្នឹងបើសិនជាយើងតកែមករាប់ថាយកទៅកាត់អំពៅយកទៅធ្វើកសាងតកែហ្នឹងបើសិនគេមកចំចាប់គេចាប់បានខុសព្រោះខ្ញុំជាជនក្រីក្រមករកស៊ីតាមព្រំដែននេះដោយសារច្រកលំអៀងនៅភូមិចំបក់ឃុំបឹងបេងនេះដល់បាទយោធាសឹករងបិទអត់មានការអនុញ្ញាតអត់មានប្រាប់ប្រជាជនខ្ញុំអត់ដឹងចេះតែខំទៅតែគេបិទព្រោះខ្ញុំធ្វើមួយថ្ងៃសម្រាប់ហូបមួយថ្ងៃហើយធ្វើអញ្ចឹងខ្ញុំសូមសួរច្បល់របស់បងប្អូនប្រជាពលរដ្ឋបាទជួយខមមិនតិចមកបងប្អូនអើយចា៎បើមានការឈឺឆ្អើរបើមានការយកចិត្តទុកដាក់បើមានការអាណិតអាសូរដល់បាតដៃរបស់បងប្អូនប្រជាពលរដ្ឋដែលគាត់លើកដៃសំពះបាទមិនមែនសំពះតែវិធីកនេះណាសំពះបងប្អូនប្រជាពលរដ្ឋដែលឃើញទឹកភ្នែករបស់គាត់ទាំងអស់បាទសូមបន្តិចម្ចឹងបើតាមខ្ញុំដឹងព័ត៌មានរៀងច្បាស់ការដែរក្រសួងមហាផ្ទៃបានធ្វើការបិទច្រកទាំង43ខាងថៃក៏គេបិទដែរច្រកទាំង43ហ្នឹងពីព្រោះកន្លងមកមេខ្យល់បានយកច្រកទាំង43នេះដែរជាច្រករបៀងតូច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 ទាំង43នេះឲ្យមានការចល័តនិងមានការហូរចូលនៅពលករខុសច្បាប់ពីប្រទេសកម្ពុជាទៅកាន់ប្រទេសថៃចា៎ទៅកាន់ប្រទេសថៃអញ្ចឹងនៅពេលដែលមានការសហការគ្នារវាងខាងថៃជារវាងនឹងកម្ពុជាសិក្សាមើលថាតើពលករខុសច្បាប់ចេញឬចូលតាមប្រភពណាគឺច្រកទាំង43ហ្នឹងប៉ុន្តែសម្រាប់ច្រកធំធំវិញណាច្រកធំធំវិញគឺអត់បាត់ទេបាត់តែច្រកតូចតូចដែលជាច្រកនាំពលករខុសច្បាប់ណែចង់ពិបាកក្នុងការបន្ទោសទៅលើសមត្ថកិច្ចបន្ទោសទៅលើអាជ្ញាធរដែរតែចង់ឲ្យបងប្អូនប្រជាពលរដ្ឋលោកធ្វើការត្រូវច្បាប់វិញណាចាក់ចេញពីការងារខុសច្បាប់បាទមកធ្វើការត្រូវខុសច្បាប់មកធ្វើការត្រូវច្បាប់វិញអញ្ចឹងអាជ្ញាធរ
có đôi chi bạn nặng lơ co mình trong khơi chắp từng trung mà đây mà hạ cái đây có bằng hai từng trung mà tính má nè chân khi nhóm ba co mình trong khơi cả chắp từng trung che bạn khơi chân là nát ở sâu bạn trong khâu chết rồi chả chân sông sao bên chân bò bò bị chia bờ đại quát nơi khang chấm bọ nơi khang phồng đen đang đại quát sải phơi từ thưa ca nơi khăn ông bờ tây thái mà thằng ngay vươn lưng nghiêng rư mỏ sạn nơi cảm chia với nhau na rư ở quãng kháng cả tới khó chấp đẹp đỏ chân sông ở bình lươn cả đôi chia bằng cho đầm lầy và ta bờ ta nhom đang đôi chia ca bằng cho đầm lầy nơi khang cả xuông mà thấy đi ban bậc ca hơi đôi chia khang bạn thằng passport ban bậc ca đấy đôi chi mà phay thằng ngay mà rồi đập thằng ngay mà rồi ha năng đôi chi buổi thằng ngay được gặp phay thằng ngay pi rồi chẳng mặt bàn o mà chương mà pon rư co bạn bay mặt bàn này kì chẳng mong pon chưa pon hoạt năng con sờ bài đi về đại nè bạn mong pon còn kho mà mày nhỉ đặt mặt ở hai na thả cả đây chẳng sầm rạp cả nhà rất chân à vinh là ta biết à rong đang ở mà sân nào mình đây là khơi từng lan bọn chết chắc khơi thả bất chiến là bóng ôn bất chiến bộ rạc mình tên lúc đặt nào để xa tại kỳ đặc vụ quạt màu tiếng trung đôi chìa sân thà chìa sát ta hai chạc đặc màu tiếng trung hay tiếng lan chạc hay có xâm nông bó đó bóng ôn chắc nên khi ông con trò ở bóng ôn bất chiến bộ rạc dân phơi ca nó không sợ phân lúc đặt nào bên tay tôi tự vinh xin nhóm bộ đó là rất thà bị bạc đây chả sâu mà miên tìm xa xem là cả sẽ phó không ai chỉ bị xe chả chẳng những khuyên thao rừng tìm xa hạ bây đôi chìa lùng bạc bằng tách lùng bạc bằng lùng bạc thà lùng bạc lùng bạc bằng văn được có bằng lai hô bì bà tê Việt Nam hạ bây đôi chìa miên chụp đường trả ấn chả nên khi nhóm bán thật tu bộ là miên môi lộp rà tân à chả mà rạch nơi kháng của bông chai chỉ một nàng khang sáng dữ cha hay quạt hà mà đại phục bọc quạt bán cặp cả chào tiền ở đây mà đâu là xa tại quạt admin tìm xa hay đầm lấy tiệp bay để cho quạt sọc chặt sầm lại chặt hà với cả cặp chào hay đầm đầm nằm ấy xây cho bật chỉ sọc đại miền tây để quạt phở lật quạt khom phơ tăng vì đại một hồi mà đau là tuột phở hái tại tôi tự mình admin tìm xa cha chăng sầm rạp bong ra tận bị sét bảo tham miên rừng ấy bong nhá nghe chui bạc nhom phong lấy bạc bong ra tận bị sét bốn kì cứ cho thằng sai sầm vây bong ra tận bị sét bong ao chia mà tệ cho bong ta ở nhà thờ phải dưng cua tệ bật rứ con mình bật ti môi cho thằng sai sầm vây đài nhà thờ đôi chỉ có zoom ha tay bệnh chia bật đó cứ chỉ cho đài non pô là co co chấp bắp cho tận thua ca lực nông bờ tiền thầy lúc đó tôi nói bà xanh dịp nôn, tôi khóc cho bác con áo châu, tôi ai tôi nhạc trời cho bác tôi chẳng mấy. Ốt cà tê, bị bạ nè. Bị bạ chẳng mấy. Bạ, cho đó là biên. Cứ cho đó là biên nắng, cứ miên bằng trời dân mua chung luôn nắng quân, bằng bàn ạ nụ vọt rồi có bạn cửa rộp tam ạ nụ xa rồi bác nạ lờ. Nạ lờ. Về khoan cái thầy ấy, kê bằng khơi nhớm á. Ai châu tức mà nẹ bì mà nàng chẳng á nè. Chà, nhóm chưa thà bọn ông được chia bỏ rạng là bây mật để cầm phong tàn án thiện âm cả chung ngờ lên nhanh nhóm này chà. Nè? Chà, nhưng miên tay miên trời cho bạp miên khóc cho bạp hay bạc cho rõ rộng biên tay bần tay áo châu tà nẹ trời cho bạp tay nẹ trời nẹ át trời cho bạp ai tà lọc mà quên mới nhóm mấy. Bà xong thì cho rõ tăng xa sắp bay năng á. Chà. Miên tay mần trời chương phí á. Chồng chưa chạy tha. Át phát át ruột thì. Tay sắp bố và tay quê khlạc năng á. Cho rõ mui rồi chỉ cho đọc bì khăn ông chùm nắm xa xa bây cho đọc là biếng nắng miếng bằng tay chương đọc chương ở phai trăm thì vô lùi tê chân hai bàn khang của xuông của đôi chìa thân nạ lơ nắng xa ca chùm bôi khang thái nó bắt đèn xa xa bây đèn mà đo chân bong rương ở rương tập bắn nắng em bong nét khang dương trang ai bong bong mà chưa bố rốt còn nghĩa màu thơ ca nghĩa trời cho bạc đợi bán cho đồng lấy passport vì mà bong chiếc nắng mặt đo bì rồi ha mà rồi chẳng chưa chạy tham bóng phố phải chỉ còn ai thôi bạn ai thôi bạn nè bạn chẳng phải sân chia ở bạn rồi dạng phê này ca thơ đang bạn lươn rư cỏ giang mách bóng phố chưa bật thấy thơ một ngày ở phía rồi chẳng bóng phố mà thơ liếm mà một ngày liếm mà nè chà thôi đọc ngay
ឬក៏បាទ20ថ្ងៃខុសគ្នាបន្តិចតួចបើខ្ញុំ100និយាយពី1ថ្ងៃឬក៏2ថ្ងៃខុសគ្នាជាមួយនឹង10ថ្ងៃហ្នឹងឬក៏20ថ្ងៃហ្នឹងតែ100ទេណាអញ្ចឹងបងប្អូនជាប្រវត្តិសង្ឃឹមថានៅពេលដែលអញ្ចឹងហើយបងប្អូននឹងងាកមកកាន់ការងារទៅច្បាស់វិញអញ្ចឹងបងរដ្ឋាភិបាលថាបើអញ្ចឹងក៏ល្អដែរដើម្បីកុំឲ្យមានមេខ្សោនាំពលកកកុសច្បាប់យកទៅបោកប្រាស់អញ្ចឹងបងប្អូនអោកគ្នាទៅដោយសោកច្បាប់វិញទៅបាទមែនហើយបងបាទអរគុណសម្រាប់ការគ្រប់គ្រងខ្ញុំក៏គ្រប់គ្រងដែរបងខ្ញុំក៏គ្រប់គ្រងដែរអញ្ចឹងបើសិនជាបាត់គាត់អត់មានផ្លូវណាចាញ់ចូលទេណាបងប្អូនទាំង100នាក់ដែលគាត់ធ្វើការតវ៉ាហ្នឹងគាត់ក៏អត់មានផ្លូវចាញ់ចូលទៅធ្វើការងារបងមេខ្សោលដែលគាត់កំពុងតែបាទសុបាយនឹងកើបនឹងកើបលុយនេះពីពលរដ្ឋឯគាត់ក្រីក្រនេះគាត់ក៏ពិបាកចិត្តដែរណាគាត់ក៏ពិបាកចិត្តដែរអញ្ចឹងបើសិនជារដ្ឋាភិបាលលោកគិតគូប៉ុណ្ណឹងហើយបងប្អូនប្រជាពលរដ្ឋគួរតែងាកមកត្រូវច្បាប់វិញមកណែដូចបងរតនពិសិដ្ឋនេះក៏ត្រូវច្បាប់ធ្វើការនៅទីការ៉េនេះឥឡូវគាត់នឹងលឺថាគាត់ទិញឡាន Highlander ធ្វើផ្ទះថ្មផ្ទះអីនេះដូចថាគាត់ធ្វើការត្រូវច្បាប់អញ្ចឹងណាចា៎ហើយសម្រាប់អ្នកធ្វើការខុសច្បាប់នៅក្នុងប្រទេសកូរ៉េក៏លំបាកដែរពេលខ្លះបាទធ្វើការអត់មានម៉ាក់ម៉ងថែមកគេលួយឧបត្ថម្ភក៏អត់មានដែរអ៊ូឡៃធឺនហ្នឹងក៏អត់មានដែរអញ្ចឹងសូមបងប្អូនទាំងអស់ងាកមកធ្វើការត្រូវច្បាប់វិញឲ្យតែខុសច្បាប់មិនថាក្នុងប្រទេសឬក្រៅប្រទេសទេលោករតនាចាត់តែងតែមានផលវិបាកចា៎ពាក្យថាខុសច្បាប់អត់ស្រួលទេបងប្អូនចា៎ឆក់ក៏ខុសច្បាប់ប្លង់ក៏ខុសច្បាប់ណាអញ្ចឹងណាចាកាត់ព្រៃឈើបាទក៏ខុសច្បាប់មានព្រៃឈើកាត់ព្រៃច្បាប់មានព្រៃឈើកាត់ខុសច្បាប់ចង់អ្វីដែរជាបងប្អូនទៅខុសច្បាប់គឺអត់ស្រួលទេអត់ស្រួលទេចាំមកកាត់បានស្រាច់ចិត្តធ្វើបានស្រាច់ចិត្តមិនចាំបាច់បង្កើតច្បាប់ទេហើយប្រទេសនីមួយៗក៏មិនបាច់មានច្បាប់ដែរលោករតនាចាប់ប៉ុន្តែយើងចេះតែធ្វើកំហុសឆ្គងទៅច្បាប់ចេះតែរឹតបន្តឹងទៅតាមអ្វីដែលយើងធ្វើចាចឹងសង្ឃឹមថាបុគ្គលមួយចំនួនដែលយកបងប្អូនប្រជាពលរដ្ឋនឹងធ្វើជាលបែងសម្រាប់ឆ្នាំបាយរបស់គាត់ធ្វើជាមហូបដ៏ឆ្ងាញ់សម្រាប់ឆ្នាំបាយរបស់គាត់ក៏គិតគូបាទឡើងវិញមកណាចា៎ហេតុអីក៏បាទគេមានរបរត្រូវច្បាប់មកកណោបងប្អូនមិនរោរអីតែគៀបសង្កាត់បងប្អូនប្រជាពលរដ្ឋខ្មែរគ្នាឯងចឹងណាចា៎បាទគាត់ក្រហើយទៅបោកគាត់ទៀតណាពិបាកចឹងអរគុណ